លោកឆៃបូរ៉ាអ្នកដឹកនាំរឿងឃ្លាតទៅសែនឆ្ងាយដែលកំពុងល្បីល្បាញទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅប្រទេសអាមេរិកថ្មីៗនេះទើបបញ្ចប់ការដឹកនាំរឿងថ្មីមួយទៀតស្ដីពីការជួញដូរកុមារផ្លូវភេទដែលជាកិច្ចសហការជាមួយប្រទេសសហបុរីលោកឆ្លៀតពេលវេលាយ៉ាងមមាញឹករបស់លោកដើម្បីសន្ទនាជាមួយ VOA នៅក្នុងកម្មវិធីបတ်សម្ភាសន៍តាមប្រព័ន្ធ Skype នៅថ្ងៃនេះសួស្ដីឆ្នាំថ្មីលោកបូរ៉ាបាទ បាទជម្រាបសួរបងរិស័យជូនពរឆ្នាំថ្មីបងបាទជារឿងបងខ្ញុំសូមសួរលោកថាតើនៅក្នុងកិច្ចសហការជាមួយប្រទេសសង្ហបុរីហ្នឹងអ្នកណាជាអ្នកសម្រេចយកប្រធានបទជួញដូរកុមារសម្រាប់ផ្លូវភេទនេះបាទបាទខ្ញុំសូមជម្រាបថាពីដំបូងខ្ញុំបានជួបគាត់នៅក្នុងប្រទេសសង្ហបុរីគាត់បានកាត់មករកខ្ញុំហើយគាត់បានប្រាប់ខ្ញុំថាគាត់មានបំណងចង់ថតខ្សែភាពយន្តមួយនៅក្នុង ប្រទេសខ្មែរយើងហើយនៅក្នុងឆ្នាំ2011ដើមឆ្នាំ2012គាត់បានមកប្រទេសកម្ពុជាយើងគាត់បានមកទស្សនាខ្សែភាពយន្តរបស់ខ្ញុំដែលបញ្ចាំងនៅរោង Platinum Soriya ហើយគាត់ពេញចិត្តនឹងស្នាដៃឃ្លាតទៅសែនឆ្ងាយយើងក៏បានជជែកគ្នាយ៉ាងស៊ីជម្រៅទៅក្នុងការសហការផលិតខ្សែភាពយន្តហើយបន្ទាប់មកទៀត យើងក៏ចាប់ផ្ដើមផ្លាស់ប្ដូរនៅគំនិតយុបល់ថាតើនៅក្នុងសង្គមខ្មែរយើងជួបប្រទះនឹងបញ្ហាអ្វីធ្ងន់ធ្ងរហើយយើងអាចជួយអ្វីបាននៅក្នុងសង្គមខ្មែរដូច្នេះហើយខ្ញុំក៏បានចែករំលែកនៅព័ត៌មានខ្លះៗដែលទាក់ទងទៅនឹងការជួញដូរដែលជួញដូរកុមារជួញដូរផ្លូវភេទដែលយើងត្រូវតែនាំគ្នាអប់រំពីពលរដ្ឋខ្មែរនិងទប់ស្កាត់អំពើទាំងអស់នោះអញ្ចឹងបានជាគាត់សម្រេចចិត្តថានឹងបង្កើតនៅប្រធានបទមួយរួមគ្នាជ
ប្រធានបទដែលឆ្លុះបញ្ចាំងពីការអប់រំទៅដល់ប្រជាពលរដ្ឋខ្មែរនៅតាមស្រុកស្រែចំការដែលគាត់តែងតែចាញ់នៅកលល្បិចបោកបញ្ឆោតរបស់មនុស្សមកក្រុមតូចដែលយកកូនស្រីរបស់គាត់ថានឹងមកធ្វើការងារបម្រើតាមភោជនីយដ្ឋានហើយតែទីបំផុតនោះគឺយកកូនស្រី ទៅធ្វើការជួញដូរឲ្យអ្នកមានទ្រព្យសម្បត្តិឬក៏ជាជនជាតិបរទេសជាដើមហើយកត្តាទាំងអស់នេះដែលខ្មែរយើងភាគច្រើនជួបប្រទះហើយយើងចង់ផ្ដល់សារសំខាន់ទៅឲ្យគាត់ដើម្បីឲ្យគាត់ចេះប្រុងប្រយ័ត្នតាមដានឲ្យដឹងថាតើជននឹងមកល្បួងលួងលោមយកកូនស្រីរបស់យើងទៅធ្វើការងារហ្នឹង តើអាសយដ្ឋានរបស់គេនៅទីណាហើយគេមានមុខរបរអ្វីជាក់លាក់នេះគឺជាចំណុចសំខាន់បាទតើលោកបូរ៉ាមានសារអ្វីជូនដល់ប្រជាពលរដ្ឋកម្ពុជាដែរតកតងនឹងបញ្ហាជួញដូរកុមារផ្លូវភេទនេះបាទបាទខ្ញុំគិតថាបច្ចុប្បន្ននេះគឺការងារនៅក្នុងប្រទេសរបស់យើងនៅតាមភូមិស្រុករបស់យើងក៏អាចជួយឲ្យយើងប្រកបរបរ ចិញ្ចឹមជីវិតបានជិះជាងយើងធ្វើចំណាក់ស្រុកទៅរកការងារនៅក្រៅប្រទេសឬក៏ឆ្ងាយពីផ្ទះជាដើមហើយសារសំខាន់មួយទៀតនោះគឺយើងចង់ឲ្យមនុស្សទាំងអស់គោរពនិងទទួលស្គាល់តម្លៃនៃជីវិតរបស់អ្នកដទៃដោយជៀសវាងការប្រើប្រាស់លុយដើម្បីទិញឬក៏បំផ្លាញអនាគតរបស់យុវតីខ្មែរជាដើមនេះគឺជាសារសំខាន់ហើយខ្ញុំគិតថាសារទាំងអស់នេះគឺមិនមែនផ្ដោតតែទៅលើប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណោះទេប៉ុន្តែវាជាសារសម្រាប់សកលលោកផងដែរកុំឲ្យសម្លឹងឃើញពាណិជ្ជកម្មកម្ពុជាជាឧស្សាហកម្មជួញដូរផ្លូវភេទយើងចង់ឲ្យពិភពលោកមើលមកប្រទេសយើងថាជាប្រទេសដែល មានវប្បធម៌អរិយធម៌ថ្លៃថ្នូរហើយបើចង់មកទស្សនាគឺមកទស្សនា
chia đẻ cân nặng tích cho tay mình men chia tích cho play pet này cứ chia xa dầm khăn hay nhóm cất tha bật thiên nó bọt này cứ mình men cả miền tây nơi khnông bị chia nhà chạy Campuchia dương tế cứ từ tu tiang bị phục lục tờ hai hay chia bị xe từ tiếp cứ nơi bật tế ở rộp hàng cát cái đấy có chua bật tế năng phanh hà này được kia hay dương tế tục sạc bà bạn khiêm sum okun luộc chai bora đại ban bắt đầu bắt tam propon skype chìm mũi VOA nơi ngày đi bạn sum chìm liệp liệp bạn bạn bắt sum chìm liệp liệp bằng lời say